គៀមជាប់តែម្ដងបាត់ដៃធីបូភៀបបង្គោលខៀវ57គីឡូក្រាមគូនេះ បាទ បាទហើយអស់ទៅពីគូនេះទៅបាទយើងនឹងចូលដល់គូអន្តរជាតិហើយបងប្អូនបាទគូក្រោយគូអន្តរជាតិបាទមានដេវីតបាទជាមួយនឹងកីឡាករអ៊ីរ៉ង់មូហាម៉ាត់ហាសាន់រ៉ាហ៊ីមីបាទនឹងគូអន្តរជាតិមួយគូទៀតបាទគូទី6បាទរបស់យើងបង្គោលក្រហមបាទពុកខ្លាសបង្គោលខៀវបាទគឺរិទ្ធិបូភៀបបាទស្រស់អែមស្រស់ដូចគ្នាបាទសម្រាប់កីឡាករទាំងពីរ57គីឡូក្រាម បាទព្យាយាមសាកល្បងបាទក្តាប់ដៃបាទទាត់ជើងក្រោមហើយទាត់ស្ដាំបាទរបស់កីឡាករបង្គោលក្រោមខ្លាសថែមួយទៀតអត់ដល់ទេបាទបង្គោលយើងថយផុតអូភៀបបាទគាត់ទាត់ជើងក្រោមមួយមួយបាទខែជួយម្ដាយក៏អត់ដល់ដែរបាទមើលទៅកីឡាករទាំងពីរបាទគឺបង្កើតការប្រុងប្រយ័ត្នរៀងខ្លួនតាមទឹកទី1គឺអត់ទាត់បុកទេណែបាទមួយមួយទាត់ស្ដាំមួយជើងបាទរបស់រិទ្ធិបុព្វ បាទពុំព្រៀបតាមហុំដាក់ចូលវាយស្ដាំបាទរបស់ខ្លាសសក់ឆ្វេងបាទតុកថែមទៀតរបស់ពុកខ្លាសអូភៀបបាទគាត់កញ្ចក់កណ្ដាប់ដៃមួយដែរវិញវិញតុកស្ដាំរបស់ពុំព្រៀបដូរកណ្ដាប់ដៃរបស់ខ្លាសវិញតុកឆ្វេងរបស់ខ្លាសមួយជើងស្ដាំរបស់ពុំព្រៀបបាទតបតែមួយជើងអូភៀបដាក់ចូលចលោញួតត្រង់នេះតុកស្ដាំរបស់ខ្លាសបាទបញ្ឆោតបានល្អវិញវិញបាទធាក់ឆ្វេងបុគ្គលត្រង់អត់បុគ្គលខៀវ បាទតបស្ដាំរបស់រិទ្ធិបុព្វបាទមួយជើងសងវិញវាយស្ដាំថែមទៀតរបស់ពុកខ្លាសបាទជួយស្ដាំបាទបុកផងប្រយ័ត្នប្រយែងផងបាទអោបជាប់ត្រង់នេះបាទជង្គង់របស់បុព្វបាទសងវិញរបស់ខ្លាសបាទដោះភាសាទៀតធាក់ជួយមួយជើងបាទតបរបស់បុគ្គលជាបាទខៃជួយទុកស្ដាំប្រយ៉ាបាទបុកជើងស្ដាំរៀងខ្លួនតបឆ្វេងរបស់ពុកខ្លាសសងក្តាប់ដៃវិញរបស់បុព្វ បាទពូភៀបគេតាប់ដៃរហ័សទាត់ជើងក្រោមខ្លាសទាត់ជើងក្រោមបែបទាត់ឆ្វេងរបស់ពុកខ្លាសបាទខៃជួយស្ដាំក្តាប់ដៃបាទម្នាក់ម្ដាយដើរចូលឆ្វេងរបស់ពូភៀបបាទពូភៀបឆ្វេងថែមស្ដាំស្ដាំថែមរបស់ពូភៀបបាទក្តាប់ដៃល្អមែនទែនរបស់ពូភៀបបាទតក់ជើងក្រោមថែមរិទ្ធិពូភៀបបាទបុគ្គលភៀវឆ្វេងសងវិញរបស់ពុកខ្លាសបាទក្តាប់ពុកខ្លាសបុគ្គលក្រោមទាត់ឆ្វេងថែមទាត់ស្ដាំសងវិញរបស់ពូភៀប អូវៀមដាក់ចូលបាល់មកឆ្វេងហើយជួយទាត់ឆ្វេងបាទរបស់កីឡាករបង្គោលក្រហមបាទបងភៀបតាមបាទទុកទៅចូលស្ដាប់បុកជុំជុំត្រង់នេះរបស់ពុកខ្លាសល្អមែនទែនអូយបាទថែមជុំស្ដាប់មួយរបស់ខ្លាសសងរបស់បងភៀបចាប់កាច់គ្រឿបាទមកឆ្វេងបាទពីចម្ងាយជួយស្ដាំដូរដៃត្រង់នេះបាទអូយបាទខ្លាសពលុចចំការដៃបានល្អបាទទុកម្នាក់មួយជើងស្ដាំបាទសម្លឹងទៅជើងក្រោម បាទជួយថែមមួយទៀតរបស់ពូភៀបបាទកណ្ដាប់ដៃទៅលើពូទឹកបាទរបស់ខ្លាសខ្លាសតស្ដាំពូភៀបតាមបេះបាទម្ដាយឆ្វេងទុកស្ដាំថែមទៀតបាទដើរចូលមិននិយាយតែម្ដងបាទរត់ទីពូភៀបពូភៀបដើរចូលវាយស្ដាំឆ្វេងយ៉ាបាទចំគោលដៅល្អយ៉ាងមិនហើយបាទខ្លាសថយតិចតិចសិនខ្លាសបាទឆ្វេងរបស់ពូភៀបស្ដាំរបស់ពូភៀបបាទទៅលើដកខ្លួនដួលហើយបាទខ្លាស ម្ដាយចំពោះទឹកមិញមិញញ៉ាកដារក 3 បាទ 4 5 តការប្រកួតបាទពេលនេះនៅសល់ច្រើនគួរសមបាទសម្រាប់ទឹកទី2បាទចាំមើលខ្លាសទ្រាំបានឬអត់ឬក៏រិទ្ធិបុព្វបាទវាយផ្ដាច់ស្រាប់ផ្ដាច់ទៀតរបស់រិទ្ធិបុព្វបុព្វតាមបុព្វតាមអឺខ្លាសទុកជើងក្រោមបុព្វទុកស្ដាំបាទបិទពោះទឹកឲ្យជាប់បាទខ្លាសណាវាយស្ដាំថែមឆ្វេងមួយទៀតបាទរបស់រិទ្ធិបុព្វវាយចំគោលដៅបានល្អបាទសម្រាប់បុគ្គលខៀវទុកស្ដាំបាទជង្គង់របស់រិទ្ធិបុព្វ អូយបាទអមិនតែផ្លូវនៅក្នុងទឹកទី2ទុកមកជើងឆ្វេងរបស់ពុកខ្លាសទុកស្ដាំត្រង់នេះអូភាពបាត់ឆ្វេងជុំទុកស្ដាំទួងទួងថែមមួយទៀតរបស់អូភាពសងវិញរបស់ខ្លាសបាទអូភាពបានបានស្ដាំថែមទៀតរបស់អូភាពអញ្ញាកដាលបបាយបាត់ទៅលើពុកខ្លាសជាលើកទី2 4 5 6 7 អត់ជើងក្រោមរបស់រិទ្ធិបុព្វបាទរិទ្ធិបុព្វដាក់ចូលឡាសទាត់ជើងក្រោមមួយសិនបាទឡាសថយទាត់ជើងក្រោមមួយមួយក្តាប់ដៃស្ដាំ ភិបអាសបិទជាប់បានល្អបាទតាមគៀមជាប់តែម្ដងបាត់ដៃត្រង់នេះដួល ស អញ្ញាកណ្ដាលរកទៅលើគេទៅលើពុកខ្លាសទៅហើយបាទ 3 បាត់ដៃមិញមិញនេះបាទបាទរិទ្ធីបុភិប 5 6 7 8បុក បាទរាប់ដល់8 បន្តការប្រកួត បន្តការប្រកួតបានបាទចឹងរាប់លើកទៀតហើយបាទក្នុងទឹកទី3បាទវាយស្លាប់អូយដួលដល់អញ្ញាកណ្ដាលមិនសម្រេចរាប់បន្តទេបាទគឺបញ្ឈប់ការប្រកួតត្រឹមនេះតែម្ដងបាទទៅមិនរួចទេបាទពុកខ្លាសចូលមកដៃមិញមិញរបស់រិទ្ធីបុភិប។